ជនជាតិជប៉ុនម្នាក់បានបាត់បង់ជីវិតនៅក្នុងទីក្រុងវូហាននៃប្រទេសចិនហើយនេះគឺអាចជាករណីដំបូងបំផុតនៃជនជាតិជប៉ុនដែលបានស្លាប់បាត់បង់ជីវិតក្រោយពីមានការសង្ស័យថាបានឆ្លងវីរុសកូវីដ -19 នេះបញ្ជាក់តាមទីភ្នាក់ងារពលរដ្ឋមេនជប៉ុនខ្យូដូដូដកស្រង់ដោយសម្ដីរបស់រដ្ឋមន្ត្រីការបរទេសជប៉ុននៅរុស្ស៊ីលថ្ងៃសៅរ៍ទី8ខែកុម្ភៈឆ្នាំ2020បុរសជប៉ុនខាងលើនេះមានវ័យជាង60ឆ្នាំត្រូវបានគេបញ្ជូនទៅសម្រាប់ជាបាល់ដល់មន្ត្រីពេទ្យក្នុងទីក្រុងវូហានចាប់តាំងតែ ពីថ្ងៃទី22ខែមករាឆ្នាំ2020មកម្លេះជាមួយនឹងអាការៈរលាកសួតធ្ងន់ធ្ងរមន្ត្រីទីក្រងវរហ័នបានផ្ដល់បដាមីនអំពីបរិះរងគ្រោះនេះទៅកាន់រដ្ឋាភិបាលជប៉ុនផងដែរពាក់ព័ន្ធទៅនឹងការធ្វើតេស្តរោគខើញ virus កូវីដ -19 ថ្មីនៅក្នុងខ្លួនជនជាតិជប៉ុនរូបនេះប៉ុន្តែក្រុមគ្រូពេទ្យចិននៅតែមិនទាន់អាចបញ្ជាក់ថាបរិះវ័យ60ឆ្នាំរូបនេះពិតជាបានឆ្លង virus កូវីដ -19 ថ្មីនេះឬមួយក៏អត់នោះឡើយគួរបញ្ជាក់ផងដែរថានៅប្រទេសជប៉ុនវិញក្តីត្រឹមថ្ងៃ40សប្ត 29នេះហើយត្រូវបានរកឃើញថាមានផ្ទុកវីរុសកូវីដ -19 ដោយក្នុងនោះបូករួមទាំងក្រុមអ្នកទេយ្យជម្រោះជាតិសាស្ត្រនៅក្នុងកប៉ាល់ຂະຫນາດធំមួយគ្រឿងដែលកំពុងតែចតនៅកំពង់ផែយូកូហាម៉ាដោយឡែកអាជ្ញាធរចិននៅព្រឹកថ្ងៃសៅរ៍បានបញ្ចេញរបាយការណ៍ប្រចាំថ្ងៃអំពីស្ថានភាពនៃការរីករាលដាលវីរុសកូវីដ -19 នៅទូទាំងប្រទេសដែលក្នុងនោះចំនួនមនុស្សស្លាប់បានកើនឡើងដល់ជាង700នាក់និងឆ្លងជាង30,000នាក់នៅក្នុងខេត្តនិងតំបន់សរុបចំនួន31 bacaan